ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយរបស់វិទ្យុបារាំងតជាតិ RFI នៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មាននៅរដ្ឋមូនីកាគណៈបកកាន់អំណាចបន្តរួញវិសាសនាកម្មច្បាប់ស្ដីពីគណៈបកនយោបាយទៅមុខទោះជារងការិគុណ ប្រជាជនបានបោះបង់ចោលបំណងជួបរដ្ឋមន្ត្រីទាំងបីដើម្បីសាកសួរទំនាស់ដីធ្លីនៅខេត្តកំពតគណៈបក LDP សន្យារកគ្រប់មជ្ឈបាយដើម្បីស្វែងរកយុទ្ធធម៌ឲ្យសកម្មជនបកហ្វីលីពីនបានប្រកាសបិទបញ្ចប់កិច្ចចរចាជាមួយនឹងពួកឧទ្យមកុម្មុយនីរុស្ស៊ីធ្វើឯកជនភាពឧបនិយកម្មក្រុមហ៊ុនផលិតកម្មភ្លើងដើម្បីបង្វៀនតនកម្ម រដ្ឋាភិបាលលោកដូណាល់ត្រាំធ្វើបណ្ដឹងឧទ្ធរប្រឆាំងសាលដីកាដែលសម្រេចព្យួរក្រិតច្បាប់រដ្ឋាភិបាល។អេរីស៊ីក្រុមអ្នកច្បាប់របស់រដ្ឋាភិបាលកម្ពុជាដែលមានសមាជិកចម្រុះបានបន្តរុញនីតិវិធីនៃការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយទៅមុខក្រោយពីមានបទបញ្ជាពីលោកនីរ៉ាំតៃហ៊ុនសែនមន្ត្រីជាន់ខ្ពស់គណៈបកបានបញ្ជាក់ថា នៅពេលនេះគណៈបកប្រជាជនកម្ពុជាក៏កំពុងតែប្រមូលយកហត្ថលេខាពីក្រុមតំណាងរាជរបស់ខ្លួនយ៉ាងតិច 50 រូបដើម្បីដាក់ទៅកាន់រដ្ឋសភានាត្រឹមពាក់កណ្ដាលសប្ដាហ៍ក្រោយនេះគឺដើម្បីស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាលើកដំបូងបន្ទាប់ពីបានប្រកាសឲ្យប្រើចាប់តាំងពីឆ្នាំ1997 មកក្នុងស្ថានភាពនេះមន្ត្រីគណៈបកជាន់ខ្ពស់របស់បកកាន់អំណាចបានបញ្ជាក់ថា ការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយគឺសម្រាប់អនុវត្តគ្រប់គណៈបកទាំងអស់នៅកម្ពុជាទោះបីជារងការរិះគន់ថាជាការប៉ុនប៉ងបញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីពីប្រធានគណៈបកប្រឆាំងក៏ដោយលោកសុកអេសានតំណាងរាស្ត្រនិងជាអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាមានប្រសាសន៍យ៉ាងដូចនេះថា ស្នាមមេដៃនឹងយើងបានប្រមូលគ្រប់ហើយហើយបលិខាអីតាមរដ្ឋធម្មនុញ្ញគេថាយ៉ាងតិចមួយពាក្យ4មួយពាក្យ4ប្រហែលជា30ពីប៉ុណ្ណឹងឯងអញ្ចឹងឥឡូវយើងធ្វើបានប្រហែល50ហើយបាទបញ្ញាសំខាន់គឺជំរុញក្រុមច្បាប់ដើម្បីបញ្ចប់ខ្លឹមសារនៃវិសោធនកម្មច្បាប់នឹងទី2គឺថារៀបចំបែបបទដើម្បីអនុវត្តទៅតាម វិធានដើម្បីឈ្មោះទៅប្រមូលផ្ដុំឯកសារទាំងនោះយកទៅដាក់ជូនរដ្ឋសភាដើម្បីសម្រេចប្រធានរដ្ឋសភាលោកមានកិច្ចការដើម្បីកោះប្រជុំគណៈកម្មការចិនត្រៃរដ្ឋសភាដើម្បីពិនិត្យសម្រេចអាដាមមានការលើកឡើងដែរថាការដែលគណៈបព្វជិជនកម្ពុជាធ្វើវិសោធនកម្មច្បាប់នេះគឺដើម្បីបិទបញ្ចប់ជីវិតនយោបាយរបស់គណៈបព្វប្រឆាំងគឺលោកសំរងស៊ីមិនអោយមកធ្វើជាប្រធានគណៈបព្វនោះឯណោះ តើយើងមិនចង់បិទបញ្ចប់ជីវិតនយោបាយរបស់សំរងស៊ីក៏វាគង់តែចប់ទៅតាមទេទៅតាមខ្លឹមសារច្បាប់នឹងពីព្រោះគេនៅលើពិភពលោកមិនមែនតែកម្ពុជាទេតែយកអ្នកទូទៅប្រធានបកទេសមអរគុណបាទសំណុំដែលបានរៀបចំប្រសាសន៍លោកសុកអេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាហើយជំនួយប្រធានរឿងនេះលោកអ្នកនាំសារបន្ថែមនៅក្នុងនីតិប្រតិការកម្ពុជាប្រចាំថ្ងៃរបស់យើងនៅព្រឹកស្អែកនេះ មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិក៏បានឲ្យដឹងថាគណៈបក្សគឺមិនទាន់សម្រេចយ៉ាងណានៅឡើយទេចំពោះការបញ្ជូនលិខិតកោះហៅរដ្ឋមន្ត្រីទាំងបីមកសាកសួរក៏ប៉ុន្តែសមាជិកសភានៃបក្សប្រឆាំងនិងជួបប្រធានរដ្ឋសភាជាមុនសិនដើម្បីពិភាក្សារឿងកោះហៅរដ្ឋមន្ត្រីទាំងបីរូបនោះចំណែកឯអ្នកនាំពាក្យសភាថានៅពេលណាដែលស្ថានភាពនយោបាយល្អឡើងវិញនោះការផ្អាកជាបណ្ដោះអាសន្នលើការបញ្ជូនសំណើក៏អញ្ជើញរដ្
ថ្ងៃទី5ខែកុម្ភៈថាក្រោយពីមានសេចក្តីប្រកាសពីអ្នកនាំពាក្យរដ្ឋសភាពីការផ្អាកបណ្ដោះអាសន្នការបញ្ជូនលិខិតក៏ហៅរដ្ឋមន្ត្រីមកគណៈបក្សសង្គ្រោះជាតិមានគម្រោងជួបប្រធានរដ្ឋសភាលោកហេងសំរិនជាជំនួបដើម្បីសាកសួរបញ្ជាក់ពីមូលហេតុនៃនីតិវិធីក្នុងការអនុវត្តគោលការណ៍រដ្ឋធម្មនុញ្ញមាត្រា96ចំពោះការកោះហៅរដ្ឋមន្ត្រីមកសាកសួរ លោកសុនឆៃបញ្ជាក់ថាក្នុងសប្តាហ៍ក្រោយនេះលោកនឹងតាក់ទងលោកលេខពេញឡុងអគ្គលេខាធិការនិងជាអ្នកនាំពាក្យរដ្ឋសភាដើម្បីធ្វើលិខិតជួបលោកហេងសំរិនប្រធានរដ្ឋសភាលោកបញ្ជាក់ថាការកោះហៅរដ្ឋមន្ត្រីមកសាកសួរគឺជាកាតព្វកិច្ចចំពោះមុខប្រជាជាតិហើយគណៈបក្សសង្គ្រោះជាតិគោរពទៅតាមរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាសូមបញ្ជាក់ថាលោកនាយ
ដែលដឹកនាំដោយគណៈបកក្រៅរដ្ឋាភិបាលជាបន្តអាសន្នលោកលេងពេញឡុងអគ្គលេខាធិការនឹងជាអ្នកនាំពាក្យរដ្ឋសភាបានបញ្ជាក់ប្រាប់វិទ្យុបារាំងបន្ថែមថានៅពេលដែលស្ថានភាពនយោបាយរវាងគណៈបកនយោបាយទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាក្នុងករណីដែលអ្នកតំណាងរាជគណៈបកក្រៅរដ្ឋាភិបាលគុំអនុវត្តការងាររបស់ខ្លួននៅក្នុងរដ្ឋសភាជាប្រក្រតីទេនោះរដ្ឋសភាសម្រេចផ្អាកមិនបញ្ជូនសំណើក៏អញ្ជើញរដ្ឋមន
ក្រោយពីបញ្ចប់បញ្ជីបេក្ខជនទាំងជាង២ម៉ឺនអ្នកនេះគណៈបក្សសង្គ្រោះជាតិត្រូវជ្រើសភ្នាក់ងារសង្កេតការណ៍បោះឆ្នោតជាង៤ម៉ឺនអ្នកទៀតហើយគណៈបក្សត្រូវបើកវគ្គបណ្ដុះបណ្ដាលពួកគេឲ្យបានទាន់ពេលវេលា បាទតាមលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនោះរហូតមកដល់ពេលនេះគណៈបក្សប្រឆាំងបានរៀបចំបេក្ខជនសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បានប្រមាណ 97% ទូទាំងប្រទេស បន្ទាប់ពីបាតកម្មអរិយាពេលស្ទើរតែពេញមួយថ្ងៃសូមឲ្យដោះលែងសកម្មជនចំនួន13រូបនៅមុខស្នងការខេត្តកំពតក្រុមបាតកោបានរំសាយទៅវិញក្រោយការសន្យារបស់ប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យថានឹងរកគ្រប់វិធីដើម្បីដោះស្រាយបញ្ហានេះចំណែកឯអញ្ញាធិការខេត្តកំពតវិញមានរសៀលនេះក៏បានផ្ញើលិខិតទៅកាន់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យជួយអន្តរាគមន៍នៅក្នុងចំនួនដីធ្លីដ៏រ៉ាំរ៉ៃមួយនេះសពពិសេសរីកា លោកខមវិសាប្រធានគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យLDP បានអះអាងថាលោកនឹងស្វែងរកគ្រប់មធ្យោបាយតាមប្រព័ន្ធផ្សព្វផ្សាយតុលាការធ្វើយ៉ាងណាស្វែងរកយុត្តិធម៌ឲ្យសមាជិករបស់ខ្លួនចំនួន13នាក់ដែលត្រូវបានអាជ្ញាធរចាប់ខ្លួនលោកថាលោកនឹងស្នើឲ្យរដ្ឋាភិបាលបង្កើតគណៈកម្មការជំនាញមួយដោះស្រាយបញ្ហាទំនាស់ដីធ្លីនេះដើមចំដែលឈានទៅដល់ការចាប់ខ្លួនជនដើម្បីអ្នកដែលជាសកម្មជនគណៈបក្សសម្ព័ន្ធដ
ដែលមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងសមាជិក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 សភាជាតិនិងស
អញ្ញាធរខេត្តកំពតបានចុះទៅបង្ក្រាបទប់ស្កាត់សកម្មភាពរំលោភទ្រព្យសម្បត្តិប្រជាពលរដ្ឋនៅឯភូមិនៃជួរក្បាលដំរីឃុំនៃជួរអភិវឌ្ឍន៍ស្រុកឈូកខេត្តកំពតដែលបង្កឡើងដោយឈ្មោះលីគីមហុងនិងប៉ាពូតនៅក្នុងនោះអញ្ញាធរបានខាត់ខ្លួនអ្នកបើកបរត្រាក់ទ័រឈូកពីរនាក់មេការពីរនាក់និងអ្នកចាំដីម្នាក់និងឈានទៅដល់ការចាប់ខ្លួនយុវជនប្រាំបីនាក់ទៀតនៅឯផ្ទះរបស់ពួកគេ ជុំវិញការចាប់ខ្លួនមនុស្សប្រាំបីនាក់របស់អាជ្ញាធរទៅដល់ផ្ទះតែម្ដងនោះត្រូវបានគណៈបកសម្ព័ន្ធប្រជាធិបតេយ្យចាត់ទុកថាជាអំពើខុសច្បាប់ខុសច្បាប់ព្រោះថាជាការចាប់ខ្លួនដែលគ្មានដីកាប៉ុន្តែលោកសំវុធាអភិបាលរងខេត្តកំពតបានបញ្ជាក់ថាសមត្ថកិច្ចចាប់ខ្លួនដោយសារតែពួកគេបានប្រព្រឹត្តបទល្មើសជាក់ស្ដែងពាក់ព័ន្ធនឹងសកម្មភាពរំលោភទុនធានដីរដ្ឋនិងការបង្កហិង្សារំលោភទ្រព្យសម្បត្តិប្រជាពលរដ្ឋ
ដើម្បីឲ្យជួយអន្តរាគមន៍ជាបន្ទាន់បាញ់ឈប់សកម្មភាពទន្ទ្រានដីរបស់លោកលីគឹមហុងនិងដើម្បីបញ្ជាអំពើហិង្សាលោកបញ្ជលថាពួកគេទាំងនោះបានបង្កបញ្ហាជាបន្តបន្ទាប់បាទទោះបីជាមានការណែនាំពីអាជ្ញាធរក៏ដោយលោកសុកសំអឿនប្រធានសម្រាប់សម្រួលគណៈកម្មាធិការប្រតិកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សហៅកាត់ច្រាក់បានបញ្ជលថាប្រសិនបើវាជាបទល្មើសជាក់ស្ដែងមែននោះអាជ្ញាធរ
ក៏ប៉ុន្តែបើសិនជាមិនមែនជាបលល្មើសជាក់ស្ដែងទេនោះអាជ្ញាធរមិនមានសិទ្ធចុះចាប់ខ្លួនដោយគ្មានដីការនោះទេហើយវាគឺជាអំពើដែលខុសច្បាប់ពាក់ព័ន្ធនឹងបាតកម្មតវ៉ានៅថ្ងៃអាទិត្យនេះអភិបាលខេត្តកំពតបានផ្ញើលិខិតទៅកាន់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យជួយអន្តរាគមន៍ពាក់ព័ន្ធនឹងចំនួនដីធ្លីនេះសូមបញ្ជាក់ថារហូតមកទល់ពេលនេះជនចំនួន 13 នាក់នោះត្រូវបានកម្លាំងសមត្ថកិច្ចនា
ការពិពេលថ្មីថ្មីនេះធនធានគីជិននៃកម្ពុជាបានដំណើរឲ្យគ្រឹះស្ថានធនធានគីនិងមីក្រូហេរញ្ញវត្ថុកម្ពុជាត្រូវបញ្ចេញកម្ចីជាលុយរៀលឲ្យបានយ៉ាងហោចណាស់ ក៏ប៉ុន្តែចំពោះវិធានការនេះត្រូវអ្នកជំនាញវិភាគសេដ្ឋកិច្ចមើលឃើញថាអាចនឹងគ្មានប្រសិទ្ធភាពព្រោះវាគ្រាន់តែឆ្លើយតបទៅនឹងស្ថានការណ៍រយៈពេលខ្លីតែប៉ុណ្ណោះហើយដើម្បីអន្តរាគមន៍នៅក្នុងទីផ្សារបដូប្រាក់នៅក្នុងគោលដៅរក្សាស្ថិរភាពតម្លៃរូបិយប័ណ្ណជាតិការបញ្ចេញប្រាក់រៀលបន្ថែមនេះក៏ដើម្បីធ្វើឲ្យកើនឡើងនៅទំនុកចិត្តរបស់សាធារណជនទៅលើប្រាក់រៀលហើយក៏ដើម្បីជំរុញឲ្យមាន
ប្រធានាធិបតីហ្វីលីពីនលោកដុយតាតេបានសម្រេចចិត្តនៅថ្ងៃសៅរ៍ម្សិលមិញនេះបោះបង់ចោលការចរចាសន្តិភាពជាមួយនឹងពួកឧទាមកុម្មុយនីនិងប្រកាសខ្លួនត្រៀមធ្វើសង្គ្រាមប្រដាប់អាវុធរយៈពេលវែងជាមួយនឹងពួកឧទាមទាំងនោះភិក្ខុទាំងភិក្ខុរដ្ឋាភិបាលនិងពួកឧទាមសុទ្ធតែបានបរិហារបទឈប់បាញ់ចូលជាធរមានកាលពីប្រាំខែមុននេះយើងស្ដាប់យើងសុខមិញ ការពីដើមសប្តាហ៍ពូឧទាមកុម្មុយនីបានប្រកាសមិនគោរពបទឈប់បាញ់ដែលភាគីបដិបក្ខទាំងពីរបានប្រកាសជាឯកតោភាគីតាំងពីខែសីហាមកទេដើម្បីចរចាសន្តិភាពនៅទីក្រុងអូស្លូពីថ្ងៃក្រោយកងកម្លាំងរដ្ឋាភិបាលហ្វីលីពីនក៏បានបរិហារដូចគ្នាបទឈប់បាញ់នោះលោកឌីតាក់ទេដែលបានដោះលែងមេឧទាមកុម្មុយនីដើម្បីផ្ដល់សន្ទុះដល់ការចរចាសន្តិភាពនៅពេលឡើងកាន់តំណែងភ្លាមបានបញ្ចេញប្រតិកម្មក្រេក្រោធយ៉ាងខ្លាំងចំពោះ
ប្តីមិនចាប់អារម្មណ៍នឹងការចរចាទៀតឡើយហើយបដិសេធមិនទទួលនិយាយជាមួយនឹងក្រុមនេះទេនេះគឺជាសម្ដីបញ្ជាក់បន្ថែមរបស់លោកនាយកទេដោយឆ្លៀតកោតទោសក្រុមយោធាប្រជាជនថ្មីដែលជាកងកម្លាំងទ័ពរបស់ពួកឧទ្ទាមកុម្មុយនីសមានគ្នាប្រមាណ 4000នាក់ពីបាត់នោះសឃាតលើទីហ៊ានហ្វីលីពីនចំនួន 4នាក់កាលពីសប្តាហ៍មុន
ចំនួនអ្នកស្រុកដែលរងគ្រោះនៅក្នុងសង្គ្រាមនៅក្នុងប្រទេសហ្វីលីពីនមានចំនួនជាង 10,000នាក់ មួយថ្ងៃក្រោយពេលដែលលោកចៅក្រមនៃតុលាការសហព័ន្ធក្រុងស៊ីថលរដ្ឋវ៉ាស៊ីនតោនបានចេញដីកាភួលអនុវត្តក្រឹត្យប្រធានាធិបតីស្ដីអំពីការហាមឃាត់មិនអោយប្រជាជនមកពីប្រទេសអ៊ីស្លាមប្រាំពីរប្រទេសធ្វើដំណើរចូលមកកាន់សហរដ្ឋអាមេរិកនោះនៅថ្ងៃសៅរ៍ម្សិលមិញនេះសេតវិមានបានសម្រេចដាក់ពាក្យប្តឹងឧត្តរទល់នឹងសាលាដីកានេះលោកដូណាល់ត្រាំបានសន្យាថាលោកនឹងយកជ័យជំនះឲ្យបានដើម្បីហាមឃាត់មិនអោយពួក
ក៏មានមនុស្សរាប់ពាន់អ្នកចូលរួមដែរក្រឹតច្បាប់នេះដែលក្រុមបាតកោបានបរិហាថាមានខ្លឹមសាររើសអើងនិងស្អប់ខ្ពើមអ្នកកាន់សាសនាអ៊ីស្លាមជំនាញប្រធានបទនេះបន្តទៀតនេះយើងនឹងមានបទអន្តរាគមន៍ពីមុំពិសី ក្រុមហ៊ុនផលិតកាំភ្លើងអាកា 81%ដែលដាក់លើរុស្ស៊ីនៅក្នុងវិបត្តិអ៊ុយក្រែនអ៊ីនសុកមិញជួនព័ត៌មានពិសាការពីមុនរដ្ឋរុស្ស៊ីមានភាគហ៊ុនដល់ទៅ 61% តែពេលនេះរដ្ឋបានខ្លាយទៅជាសមាជិកភាគតិចសម្រាប់បិទគប់រដ្ឋសេចក្តីសម្រេចផ្សេងៗក្រុមហ៊ុនធំៗនិងសំខាន់ៗថាប់នៅលើកណ្ដាប់ដៃអ្នកវិនិយោគឯកជនទាំងអស់ដែលធ្លាប់មានចំណាយដល់ទៅ 迈克尔·格拉什尼科，聂·洛克恩，甘普勒·阿卡塞斯·普朗皮，多尔贝勒班，古内什纳努海，代克隆昆班普丹特沃埃克尊，皮乌布尼杰甘，诺贝斯拉斯朗吉沃克隆昆，当皮贝努莫，克隆昆班特多拉特帕尔卡尼尔奥，缅帕勒瓦特普森森，多吉斯姆里巴贝，甘巴特嫩阿努萨维，班泰姆皮勒卡帕勒阿沃，斯姆拉诺姆金，特鲁内克拉普特，克莱吉罗巴埃克尊，克隆昆里吉姆兰，查兰，邦甘，当布克勒特沃卡，嫩阿伊邦维。 ตอนนักการอันตรายเจ็ดได้ดักมลกโมกเลอรูซีปีบอดบาดโจทเวอร์อันตรากุมโยเทนุอีกแรงติดพองกรมหุ่นบามอมพลายซาคาร์บอคลูดสำหรับโรคที่ซาทไม่ไม่หนึ่งท่อมถมโดยจีบองใบกรมหุ่นเตอร์เลอร์ติปซาอเมริกเจียกรมหุ่นดักดลายผลัดกำเพลิงกลาชนิกอฟอีเอสเอในเลือดตึกในอเมริกต้อนแต่มาดอง ឆ្លើយតបនឹងការចាប់ខ្លួនសកម្មជនទាំងដប់បីរូបរបស់គណៈបកអេលឌីភីកាលពីម្សិលមិញលោកខមីស្នាប្រធានបកអេលឌីភីបានប្រាប់វិសុបារាអន្តរជាតិអារ៉ាហ្វីថាការចាប់ខ្លួននេះគឺខុសច្បាប់ព្រោះគ្មានដីកាចាប់ខ្លួនទេក៏ប៉ុន្តែលោកខមីស្នាក៏ដឹងខ្លួនឯងថាការតតាំងដោយស្មារតីភាពគ្នាចំពោះមុខច្បាប់គឺមិនអាចរកខុសរកត្រូវបានទេព្រោះថាសង្គមខ្មែរគឺមានអំណាចប្រមូលផ្តុំទោះបីជាយ៉ាងណាលោកថា បាទសិនជាមានការចង់រកភាពត្រឹមត្រូវពិតមែនគឺរដ្ឋគួរតែមានគណៈកម្មការឯករាជ្យចុះទៅពិនិត្យដោយផ្ទាល់គឺនឹងដឹងច្បាស់ហើយតើតានេះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងហេរដាំនិងលោកខមីស្នាដែលជាភ្ញៀវប្រចាំថ្ងៃរបស់យើងដូចតទៅលោកខមីស្នាជាក់ស្ដែងទៅដើមហេតុដំបូងនៃរឿងទំនាស់ហ្នឹងគឺជារឿងបុគ្គលឯកជនរបស់លោកលីកំហុងជាមួយនឹងប្អូនស្រីជដូនមួយរបស់គាត់ទេដូច្នេះសាធារណជននៅថ្ងៃនេះនឹកឆ
ទាំងទីទីដោយសារអ្នកគ្រប់គ្រងរបស់យើងដើម្បីអ្នកដែលត្រូវចាប់ខ្លួនហ្នឹងគឺគាត់បានទៅតាមតំណែងនៅលើដីបង្ហុងទីទួលដោយសារជាទូជាយុវជនដែលរៀនសូត្រហើយមានជីវភាពក្រីក្រហើយបង្ហុងគាត់មានដីអញ្ចឹងទៅពួកហ្នឹងក៏បានទៅដាំបន្លែដើម្បីយកមកលក់ដើម្បីផ្គត់ផ្គង់ជីវភាពរបស់ពួកគេអញ្ចឹងដោយសារដោយមានរឿងអញ្ចឹងទៅគាត់ចាប់ដោយចង្គក់ដើម្បីអ្នកហ្នឹងត្រូវទៅអញ្ចឹងបានថាអន្តរជាតិគាត់ដើម្ប
លោកខាងមានស្នើការចាប់ខ្លួនអ្នកទាំង13អ្នកនឹងលោកបានធ្វើសន្និសិទកាសែតនៅព្រឹកមិញនាទីស្នើការប៉នៅភ្នំពេញហើយមិញនឹងលោកបានជឿនទៅដល់ខេត្តកំពតក៏បានទៅរៀបចំការនិយាយជាសាធារណៈចំពោះអ្នកគ្រប់គ្រងទាំងជាង5រយអ្នកនឹងដែរថាការចាប់ខ្លួនអ្នក13អ្នកនឹងគឺគ្មានដីការពីព្រះរាជអាជ្ញានោះទេនេះបើតាមការអាងរបស់លោកនិងអ្នកគ្រប់គ្រងគណៈបកក៏ប៉ុន្តែបើខាងអាជ្ញាធរវិញបានលើកឡើងថាវាជាបទល្មើសជាក់ស្ដែងមិ
ដែលជាតំណោះរវាងលោកនេះកំហងជាមួយនឹងតូនស្រីរបស់គាត់ក៏ទាំងថាដីកន្លែងហ្នឹងជាដីដែលមិនទាន់មានប្លង់កាន់កាទេហើយអញ្ញាធនគេហាយើងទៅឈឺឆាយដីក្នុងដីត្រីទឹកកំ្លាំងទៅឈឺឯកជនហើយក៏ជាប់ហាបានកំ្លាំងគ្រប់សម្បត្តិរបស់ឯកជនគាត់ថានៅទីហ្នឹងគឺវាទៅនេះបាត់ហើយបើយើងទៅឈឺឆាយដីរត់គឺដីរត់ណា ก็ตัวจะได้ไอ้ไปชนการปัดคือจะได้ไอ้ไปชนเต้ปัญญาดาสัญญาทอนน้ำหลงเทียนตัวจะมีเงินไอ้ตัวทาร์ตาปอนละเมื่อเจ้าได้เงินรวมโลกได้คลีนนั่งคือเวียตัวแต่ยืนแต่ตัวน่ะหรือทำมาสัตว์บ่อเนี่ยนาโมยไอ้เจ้าบ่ได้นั่งตัวเนี่ยทำมาสัตว์เนี่ยนาปอกมันก็ต้องทำได้นั่งจะได้หรือบ่เนี่ยนะฮะนั่งตีโมยตีปีก็จะไปเติมต้อนเพื่อจะยืนกับพงศ์เธอนั่งไอ้เจ้ามันดูชุบเธอเอาให้นั่งไอ้มันดูแต่กิจจัดไปนั่งคือสัตว์ม
ក្រុមហ៊ុនមកខាងគឺអញ្ញាតបញ្ញាធិការសង្គមគឺខុសតែយើងទុកឲ្យមកខាងទៀតធ្វើនៅលើដីរបស់យើងគឺយើងទទួលយកការដែរខុសមកយើងមិនទុកឲ្យយើងធ្វើយើងធ្វើមែនប៉ុន្តែវាមិនបានចាក់ដៃនៅទីដែលកំពុងធ្វើនោះទេហើយអ្នកដែលទីចាប់ទៅហ្នឹងគឺមិនបានចូលរួមក្នុងសកម្មភាពរបស់នឹងទេបើសមាជិកចូលរួមក្រុមគេគាត់ហ្នឹងគឺគេបាត់តែកំពុងតែចាំបានណាអ្នកទាំងអស់គ្នាហ្នឹងបើថាតាំងខ្លួនថាវាមិនបានធ្វើតែវាឈរមើលហ
ឥឡូវខ្ញុំស្នើខ្ញុំចង់សង្កត់ទៅលើការឈូឆាយវិញអាជ្ញាធរថាមានមូលហេតុមួយចំនួនដូចជាការឈូឆាយយកដីសម្បត្តិសេដ្ឋកិច្ចរបស់រដ្ឋឈូឆាយដីរបស់អតីតយោធាឈូឆាយបំផ្លាញទ្រព្យដំណាំរបស់ប្រជាពលរដ្ឋព្រមទាំងកាប់ដុតរៀនព្រៃឧស្សាហ៍ជាតិ 5 លានវងបកគោហ្នឹងពីសំណាក់លោកនាយកំហុងហើយនិងក្រុមការងាររបស់គាត់ដែលនេះជាការអះអាងរបស់អាជ្ញាធរមូលដ្ឋានដែលរុណនទីនោះហើយនិងអាជ្ញាធរខេត្តតើពិតជាមានរ
ได้มวยเปียบุญให้กาพ้องดำเนินตำหนอประกาศคณะกรรมการเตือนติดตั้งคือตำหนอสปันนองให้ไปจุดใดบอกไปเชียบรอดชูชายดำนำเชียบรอดท้องผู้เชียนเชียบท้องได้สัมปทานสังคมกันกระบอกรอดท้องให้ใจรู้ใจเช่นจังลูกคำวิสาตะกะรณ์ในนั้นลูกอาจจะตกทาวีเชียจุ่มลูกได้ทีทอมดาหรือก็เชียเรื่องนโยบายได้อาจจะสมเพียรแต่เลิกคณะปะLDPรบกรมโลกบ้าน ยงเรียกกระโปรงแต่ชงอ้อคุณไอ้มันไอ้เราหัดพร้อมมาประโยชน์คุณไอ้บานได้ที่ตัวตามใจหลอดตะเกียบแต่บอกโอนใจบงหงแต่เลียนจำนวนชิมวยนังบงหงนั้นคือบอมโอนคุณไอ้ที่คือตุ่มหงได้เดียดโต้ได้ใส่นังไม้จ้ามบานนามทับใบตอนไอ้ใจมุดติดบนไอ้จ้าปะหาเด็กตุ่มเติมใบร้อยจำนวนปนังไอ้ตัวตามหลอดตะเกียบเราบอกโอนใจบงหงนั้นก็มีเงินหลอดเกียบสายนอมตะลีเสียนตึกตัวสกามาเพียบต่อกำลังนำได้ยงชงอ้อได้ถ้าให้ตัวไว้ตอนเชียร์เรื่องนั้น
ແລະກໍມີສະຫນາແຕກຕົງຫນຶ່ງເລື່ອງໄດ້ໃນປຶກໝັ່ນນັ້ນຕາມສິດໃດປະກາດຂອງລັດຖະບານຂາດກະປົດນັງຕາມລິຂິດດາລພະຍາຈະຮອດມົນຕີກະຊວງມະຫາຜະໄຕໃນថ្ងៃນັ້ນໃນລະຊິນນັ້ນຕາມມະດອງອະພິບາດຂາດກະປົດມັນຄູ່ບັນຈະຖ້າບອດລະເມືອຊູຮຽນປ្រៃໃນພູມໄດ້ຊູກະບາດໍາໄຣໃນក្នុងຂາດກະປົດນັ້ນຄືຖືລ້າງໂດຍມີການຄວບຄຸມທະວິການສະມາລະໃດນັງສໍາພະລະປີຮູບລູກຕົວມີກົມນິດສິດ
ในสัมปทานเป็นกลุ่มไปจากบ่อรถใช้สำคัญใดนั้นคือได้เชี่ยมหมวกควันไฮตาแต่ในขนมอ่านอุกกระดาษรถกับแต่เอาไข่กระป๋องนั่งไข่ขนมเชี่ยมหมวกควันไฮตานั้นคือยืนไปเชี่ยมรถเชี่ยมหมวกควันครัวซาได้รุ่นในเรือนนั่งไอ้เจ้าที่เชียงรายไอ้ยอดเงินเรื่องไปเชี่ยมรถใส่เทียดได้รุ่นในเรือนใดนั่งได้ยืนเรือนใดต้องของประมาณครัวซาได้สำหรับใส่ได้หมานดอนมาไทยไอ้กาของนั่งฉันเอาแต่ปัญญาไงต้องเอาในเยี่ยมที่เรื่องคาตาคุยเรื่องความตรอกติกาความตรอใส
ដែលគេរួមលើខ្ញុំនិយាយខាងដើមអញ្ចឹងថាគ្មានគ្មានគឺវាប្រមូលលើគ្នាដើម្បីទៅដំតំណែងនេះនៅលើដីនឹងទីចិនកាត់ហ្នឹងក៏វាបានចូលលើគ្នាឬអំណឹងដើម្បីទៅធ្វើនៅលើដីកំហុងដែរយើងចាត់ទុកថាជាដីស្របច្បាប់ដែរពីព្រោះថាបើសិនជាធ្វើនៅលើដីសម្បត្តិសង្គមមកគេគឺជាប្រជាមកផងគ្រួសារហ្នឹងក៏ត្រូវបានគេចាប់ដែរហើយទៅឲ្យបានគេមិនចាប់ហើយថែមទាំងទីបន្តផ្លង់ឲ្យអស់ជាដំបីហើយឯកាមើលសល់តែដំបីខ្លួ
ក៏ត្រូវអីទេគឺថាគុំរបស់យើងនេះវាមិនចង់បានចាញ់ស្នះរកខុសត្រូវអីទេគឺថាគុំរបស់យើងនេះវាមិនចង់បានចាញ់ស្នះរកខុសត្រូវអីទេគឺថាគុំរបស់យើងនេះវាមិនចង់បានចាញ់ស្នះរកខុសត្រូវអីទេគឺថាគុំរបស់យើងនេះវាមិនចង់បានចាញ់ស្នះរកខុសត្រូវអីទេគឺថាគុំរបស់យើងនេះវាមិនចង់បានចាញ់ស្នះរកខុសត្រូវអីទេគឺថាគុំរបស់យើងនេះវាមិនចង់បានចាញ់ស្នះរកខុសត្រូវអីទេគឺថាគុំរបស់យើងនេះវាមិនចង់បានចាញ់ស្នះរកខុសត្រូវអីទេគ
ແລະក្នុងដំណាក់ការនេះអាញាធោបានអះអាងថាមិនទាន់បានឃុំឃាំងទេគឺគ្រាន់តែហៅមកសួរចម្លើយនិងមានការឲ្យបាយឲ្យទឹកទៅអ្នកដែលចាប់នឹងគឺគាត់បានបរិភោគត្រឹមត្រូវហើយ មុននេះតែម្ដងគឺអាញាធោបានប្រកាសថាសូមឲ្យបាតកោទាំងអស់រំសាយព្រមទាំងចាក់ភ្លេងរំខានបាតកោបន្ទាប់ពីបានប្រកាសនឹងហើយអាញាធោផ្ដល់ជំរឿសមួយថាបើសិនជាចង់បន្តករណីនេះទៀតគឺទៅតតាំងគ្នាតាមផ្លូវតុលាការចំពោះលោកនឹងក្រុមអ្នកគ្រប់គ្រង LDP ហើយបានមកការជិះចាប់ដល់ខ្ញុំកាន់តែខ្លាំងទៅទៀតទេដូច្នេះខ្ញុំសម្រាប់គិតថាត្រូវរំសាយឬហើយទៅតវ៉ាទៅតាមមតិទៀតដែលយើងអាចធ្វើទៅបានទីពិសេសគឺការធ្វើឲ្យទៅជាប្រព័ន្ធក្នុងប្រទេសហ្នឹងបានដឹងអំពីរឿងស្មោកគ្រូការរំលោភអំណាចរបស់អាជ្ញាធរការកំពុងធ្វើដូចជាការរំលោភរបស់អ្នកមានអំណាចទៅទៅក្នុងស្រុកម៉ែតាមដែលធ្វើមានការផ្លាស់ប្ដូរវាគឺជាជំរឿនសំខាន់គុកតែយើងអាចធ្វើបានការតវ៉ាតាមផ្លូវច
ลูกคำวิสนาสำนวนจงกร้อยตาเนตีตังในขนมขายกุ้งปดตัวตามดองดาลเลยนึงกระปงแต่มีนสกามจุนขณะปะอดีพีจราเนตินุรอบรอยเนี้ยตาหนึ่งบรรโตปาตกรรมเนตไงไอ้ใบอ่างซาโดยไงนี่ดาเรตี้หรือก็ตลอดเชิงเตอร์ไคเรียงเรียงครุ่นหนึ่งมาพนมเป็นเรียงครุ่นเตอร์บรรเจงสกามอภิปตอติด ยังมองมาใหม่ดวงใจฟีมาพนมเป็นเงินหายยืมเงินเราไปซื้อกาวาตตามจับไปติดยืมแอปสุดานต่อไปส้มอกุลลูกคำวิสนาอย่างจราในโยโปรมชลายหนึ่งสำนูระบาดประจุบรังแอร์ไฮฟีนไทยนี้ให้ส้มจุ่มเรียบมันได้สลับสารจิตไม่ทานลูกคำวิสนาคือเชียร์โปรตีนขณะปะสมปองเอาไปประจิตตะปไตหรือเอลดีพีส้มจุ่มเรียบเลี้ยโลบานกัมพูชีนี้สหกาอปธรรมดอยอสตกินาลกินาลมุ้ยสำหรับการชื่อจกจับมุ้ยกินาลอีบุ้ยสำหรับเชียร์บาชื่อจกจับดังหามขลังดูเชียร์หามทมิงกระจึงแก่
ពីរ៉ាមីតជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិ សាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនេតិប្រចាំថ្ងៃរបស់វិទ្យុបរន្តរជាតិRFI នាថ្ងៃទី5មករានេះយើងសូមធ្វើការតាមដានបន្តអំពីភាពចម្រូងចម្រាសទាក់ទងទៅនឹងក្រឹត្យប្រធានាធិបតីរបស់រដ្ឋាភិបាលលោកដូណាល់ត្រាំហើយមកពិសេសសូមចូលខ្លួនមកលំអិតជំនាញព័ត៌មាននេះជំរាបសួរពិសីបាទសួស្តីមូនីកា ពីសេកាពីថ្ងៃសុកលោកចៅក្រមសហព័ន្ធនៃតុលាការក្រុងស៊ីថុលបានសម្រេចជួបក្រឹតច្បាប់របស់លោកប្រធានាធិបតីត្រាំដោយការសន្យារដ្ឋាភិបាលរបស់លោកត្រាំបានសម្រេចដាក់ពាក្យបណ្ដឹងឧទ្ធរណ៍ទៅនឹងសាលាដីកានេះកាលពីល្ងាចថ្ងៃសៅរ៍មិញនេះមានន័យថាការប្រឈមទល់គ្នារវាងរដ្ឋាភិបាលរបស់លោកត្រាំនិងស្ថាប័នយុត្តិធម៌អាមេរិកបានចាប់ផ្ដើមជាផ្លូវការហើយមានទេពិសេសបានមិនខុសទេមូនីកាអំណាចនីតិប្រតិបត្តិនិងអំណ
ដែលជាអ្នកដាក់ពាក្យប្តឹងក្នុងបណ្តឹងលោកបានលើកឡើងថាក្រឹតច្បាប់របស់លោកដូណាល់ត្រាំបានសម្ដែងហាមឃាត់មិនអោយប្រជាជនមកពីប្រទេសអ៊ីស្លាម7ប្រទេសធ្វើដំណើរចូលសហរដ្ឋអាមេរិកនោះគឺវាមានខ្លឹមសារផ្ទុយនឹងរដ្ឋធម្មនុញ្ញរបស់អាមេរិកប្រតិកម្មរបស់លោកប្រធានាធិបតីដូណាល់ត្រាំទូលនឹងសារដីការបស់លោកចៅក្រមជេមស្រូបាដែលជាចៅក្រមនៃតុលាការសហព័ន្ធរដ្ឋវ៉ាស៊ីនតោនបានសម្រេចផ្ជួរការអនុវត្ត
ចឹងបាទតាមការវិភាគចំនួនស្ដីពីក្រឹត្យច្បាប់នេះតើរដ្ឋាភិបាលលោកដូណាល់ត្រាំពិតជាមានសង្ឃឹមឈ្នះមែនឬក៏យ៉ាងណាពិសី បានមួយនេះការដូចខ្ញុំនិយាយពីខាងដើមគឺថាអ្វីៗទើបតែចាប់ផ្ដើមទេតាមពិតទៅតុលាការសហព័ន្ធនៃរដ្ឋវ៉ាស៊ីនតោននៅមិនទាន់ជំរុញជំរះលើខ្លឹមសារនៃក្រឹត្យច្បាប់នេះថាវាផ្ទុយនឹងរដ្ឋធម្មនុញ្ញនៅឡើយទេលោកចៅក្រមជេមស្រូបាគ្រាន់តែផ្ជួរការអនុវត្តក្រឹត្យនេះជាម្ដងអសន្នសិនក្នុងកំឡុងពេលជំនុំជំរះឥឡូវសំណុំរឿងនេះត្រូវបានរដ្ឋាភិបាលលោកដូណាល់ត្រាំដាក់ពាក្យប្តឹងឡើងទៅឧទ្ធរ
ដោយមិនបានសរសេរពាក្យសាសនាអ៊ីស្លាមសូម្បីតែមួយម៉ាត់ការហាមឃាត់គឺគេសំដៅទៅលើប្រទេសមិនមែនសំដៅទៅលើអ្នកកាន់សាសនាអ៊ីស្លាមទេយ៉ាងណាមិញមានចៅក្រមសហព័ន្ធនៅរដ្ឋម៉ាសាឈូសេតម្នាក់ក៏បានសម្រេចដែរថាក្រឹតនេះមិនមានខ្លឹមសារផ្ទុយនឹងរដ្ឋធម្មនុញ្ញទេព្រោះគេមិនមានសរសេរពាក្យសាសនាអ៊ីស្លាមទេនៅក្នុងនេះក៏ប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់អ្នកតវ៉ាបើទោះបីជាលោកដូណាល់ត្រា
ចំពោះការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសថាប្រជាជនរបស់លោកដូណាល់ត្រាំពីនៅមិនទាន់ដឹងនៅឡើយទេអញ្ចឹងតើការអនុវត្តជាក់ស្ដែងទាក់ទងទៅនឹងចរាចរណ៍ធ្វើដំណើរចូលសហរដ្ឋអាមេរិករបស់ប្រជាជនដែលមកពីប្រទេសជាប់អំរាមទាំង 7 ខែបាទតែទិននឹងបញ្ហានេះគឺមានភាពរញ៉េរញ៉ៃបន្តិចមុននេះការតាមធម្មតាសេចក្តីសម្រេចផ្ជួរការអនុវត្តក្រិតរបស់លោកចៅក្រមថាពាន់គឺមានប្រសិទ្ធភាពភ្លាមៗអញ្ញាធមមន្ត្រីនគរបាលច្រកព្រំដែនជាពិសេសតាមច្រកពលានយន្តហោះនិងក្រុមហ៊ុនអាកាសចរតែម្ដងកំពុងស្ថិតនៅក្នុងភាពសុពិសុពលមិនទាន់ដឹងថាត្រូវអនុវត្តតាមអ្នកណាទេតែយ៉ាងណាបើតាមព័ត៌មានចុងក្រោយដែលទទួលបានពីអ្នកនាំពាក្យក្រសួងសន្តិសុខផ្ទៃក្នុង
ដោយសារតែមានការជួចច្បល់ម្នាក់ម្នាក់នាំគ្នាពញាប្រញាប់ធ្វើដំណើរឲ្យទាន់ពេលគេបានខ្វៀតាមពិតទៅភាពស្មុគស្មាញរញ៉េរញ៉ៃមានតាំងតែពីក្រឹតនេះត្រូវបានគេដាក់ចុះឲ្យអនុវត្តភ្លាមៗម្ល៉េះភាពស្ពេចស្ពិលគឺតាក់ទិនទៅនឹងអ្នកដំណើរដែលមានបានស្នាក់នៅអចិន្ត្រៃយ៍នៅសហរដ្ឋអាមេរិកស្រាប់ព្រមទាំងមនុស្សមួយចំនួនដែលមានសញ្ជាតិពីរបន្ទាប់ពីស្ទាក់ស្ទើរចលាងសិតវិមានបានសម្រេចប្រូចិត្តល
ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក
Yoga. ខោពីយុវជនផ្សេងផ្សេងដែលរៀនចប់បញ្ញាបត្រដែលតែងតែស្វែងរកការងារនៅក្នុងការិយាល័យនៅក្នុងទីក្រុងភ្នំពេញធ្វើយុវជនថោណារិតដែលមានសញ្ញាបត្រសេដ្ឋកិច្ចបែរជាទៅធ្វើចំការដាំបន្លែនៅឯទីជនបទទៅវិញមូលហេតុដែលយុវជននេះសម្រេចចិត្តចុះធ្វើចំការដាំបន្លែគឺដោយសារតែយុវជនរូបនេះចង់ឲ្យពលរដ្ឋខ្មែរកាត់បន្ថយការទទួលទានបន្លែដែលមានជាតិគីមីពិសេសគឺបន្លែដែលនាំចូលពីបរទេសតែទីនេះយើងស្ដាប់បទយកការរបស់អឹមណាវិន ថ្ងៃខ្ញុំថាគណៈថាការសកលជាយុវកសិករជាងយើងធ្វើការនៅការដ្ឋានជាប្រចាំមានយុវជនសំរយភាករយដែលរៀនចប់មកការវិទ្យាល័យហើយមកធ្វើការងារល្អៗធ្វើរកការងារធ្វើនៅក្នុងការិយាល័យនៅទីក្រុងពិសេសជួយមិនត្រឹមមិនទេផុតមិនទៅធ្វើស្រែចំការកណ្ដាលថ្ងៃកណ្ដាលភ្លៀងនោះទេអ្នកខ្លះសុកចិត្តដេកអត់ការងារមិនទៅធ្វើស្រែនោះឡើយតែយុវជនធូនរិទ្ធ ដែលធំដឹងក្តីនៅក្នុងទីក្រុងបែរជាសម្រេចចិត្តកាន់ចបកាប់ទៅជួដីធ្វើចំការដាំដុះបន្លែទៅវិញជាបញ្ហាប្រឈមយើងដែរដំបងឡើយការខ្ញុំទៅនៅកសិដ្ឋានដំបងខ្ញុំអារម្មណ៍ថាវាហត់មែនតើយើងធ្វើហ្នឹងហើយយើងត្រូវលើករងយើងត្រូវប្រើគោយើងជួដីហ្នឹងឯងហត់មានអារម្មណ៍ថាណាក់គិតថាទៅពេលយើងធ្វើបដាយើងគិតយើងឡើងផ្លឹកណាថានឹងការងារយើងធ្វើដល់ពេលណាទៀត យើងហាជិមើលមនុស្សទេខ្ញុំអាចជិះបោះបង់ការងារចោលទេប៉ុន្តែយើងអត់បោះបង់ការងារចោលទេហើយសារតែយើងខ្ញុំមានរូបភាពធំមួយថ្ងៃអនាគតខ្ញុំប្រចាំថ្ងៃដូចជាយើងពលឹមឡើងទៅស្រោចទឹកដំណាំដែលយើងបានដាំហើយយើងមានផែនការដាំដំណាំបន្តទៀតហើយថ្ងៃនេះយើងដាំហើយថ្ងៃនេះយើងដាំហើយយើងចាប់ដាំដំណាំតាមផែនការយើងបានកំណត់ទុកហើយយើងមើលថែដំណាំដែលយើងមើលថែដំណាំចាស់ដែលយើងបានដាំហើយស្រោចទឹក ដាក់ជីដាក់ដើម្បីបំពន់វាមានសុខភាពល្អវាទូទៅបានទិន្នផលខ្ពស់ហើយអមមានសត្វណយយីសត្វល្អិតសត្វចង្រៃហ្នឹងក្រុមជំនួយឧបត្ថម្ភរបស់ទីផ្សារសហគមន៍កសិផលធម្មជាតិរបស់លោកយងសាំងកុមារអតីតប្រធានអង្គការសេដាយុវជនថូនរិទ្ធនិងមិត្តភក្តិ3នាក់ផ្សេងទៀតបានទៅទូដីចំនួន 10 ហិកតានៅក្នុងខេត្តកំពតសម្រាប់ធ្វើចំការដាំបន្លែសរីរាង្គឬការដាំបន្លែគ្មានប្រើជីគីមីនេះ ដី 10 ហិកតានោះគេគ្រោងដាំបន្លែសរីរាង្គច្រើនមុខផ្គត់ផ្គង់ទីផ្សារអង្គការសេដានិងទីផ្សារផ្សេងៗទៀតដែលមានតម្រូវការបន្លែគ្មានប្រើជីគីមីនោះនៅក្នុងតំបន់ដែលខ្ញុំទៅធ្វើកសិកម្មគេហៅថាតំបន់តកែនកោះស្លាហ្នឹងនៅតំបន់តកែនហ្នឹងគឺចាត់តុងប្រព័ន្ធទឹកគឺអត់មានអត់មានប្រព័ន្ធធារាសាស្ត្រទេគឺប្រជាជននៅពេលដែលគាត់ចង់ដាំគាត់តែមានអត់មានទឹកអូហូវិទ្យុហូវិជិងភ្នំ អូចេញយុជិងភ្នំគាត់យកតាំងមកប្រើប្រាស់ប៉ុន្តែមិនមែនសុទ្ធតែកសិករហ្នឹងគាត់អាចប្រើប្រាស់ទឹកជញ្ជិងភ្នំបានទាំងអស់ទេតំបន់មិនលោកខ្លះគាត់ខាតខ្លាំងដែរគាត់ត្រូវការជីកម្ដងមួយជីកស្រះពេលខ្លះគាត់អត់មានលុយជីកក្នុងការជំនាញយកទៅលើស្រះទៅលើម្ដងទេអញ្ចឹងធ្វើឲ្យគាត់បោះបង់ការងារកសិកម្មហើយគាត់ចំណាក់ស្រុកទៅនៅប្រទេសថៃពេលដែលកសិកម្មខ្ញុំបង្កើត គឺបានបន្តការងារគាត់មួយចំណែកដែរតើហេតុអ្វីបានជាយុវជនដែលរៀនចប់បរិញ្ញាបត្រសេដ្ឋកិច្ចរូបនេះបែរជាទៅដាំបន្លែបែបនេះវិញយុវជនដែលមានសម្បល់ស្រអែមរៀនស្ដើងពាក់វ៉ែនតាផងណារិតឆ្លើយនឹងសំណួររបស់ខ្ញុំជាមួយនឹងទឹកមុខញញឹមថាមានហេតុផលសំខាន់ពីរដែលជំរុញឲ្យគេខ្លាយជាអ្នកដាំបន្លែនេះមូលហេតុទី1ដែលធំបំផុតនោះគឺសពថ្ងៃដោយសារតែបជាសារថាសក់ខ្មែរយើង នាំចូលបន្លែពីប្រទេសជិតខាងជាពិសេសវៀតណាមបន្លែទាំងអស់នោះសុទ្ធសឹងតែជាបន្លែគីមីអញ្ចឹងវាប៉ះពាល់ទៅដល់សុខភាពប្រជាជនយើងដូចជាក្រុមគ្រួសារមិត្តភក្តិយើងខ្លាំងមែនទែនអញ្ចឹងវាជាកត្តាចម្បងហើយជំរុញខ្ញុំមកចាប់ដើមធ្វើបន្លែស្រីរៀងហ្នឹងដើម្បីផ្គត់ផ្គង់ទៅលើទីផ្សារហើយមូលហេតុទី2ដោយសារតែវាតកតងទៅនឹងតម្លៃរបស់មនុស្សជាតិយើងកើតមកជាប្រជាពលរដ្ឋមួយ
ដែលបានបញ្ចប់ការសិក្សាបន្តនៅក្នុងឆ្នាំ 2016លោកបាននិយាយថាមិនមែនមានតែខ្ញុំទេដែលឆ្ងល់ថាហេតុអ្វីបានជាលោករៀនចប់បរិញ្ញាបត្រហើយសុខចិត្តទៅតាមបណ្ឌិតនោះការតាមបណ្ឌិតធ្វើចំការនេះក៏ត្រូវជំទាស់ពីឪពុកម្ដាយរបស់លោកដែរក៏ប៉ុន្តែដោយសារឆន្ទៈរបស់លោក ហើយវាតកតងទៅនឹងចំនួនហ្នឹងថាឥឡូវចំនួនពុកម្ដាយហ្នឹងគាត់ធ្វើកសិកម្មដែរដាំដុះហើយចឹងទៅមើលថែមើលចាំគូប៉ុន្តែកសិកម្មហ្នឹងគឺអ្វីគាត់ធ្វើចំនួនគាត់ហ្នឹងវាប្រហែលដាំបានដាំអីហើយវាអត់មានទីផ្សារមានអីចឹងហើយវាហត់វាមិនងាយបានផលទេគាត់និយាយចឹងប៉ុន្តែនៅសម័យខ្ញុំវាខុសពីសម័យគាត់កសិកម្មដែលយើងដាំបានសេរីរៀងទី1យើងដាំបានហើយថ្លៃដើមថ្លៃដើមការផលិតវាទាបជាងបើយើងប្រៀបធៀបទៅនឹងបន្លែ
ជាពិសេសគឺបន្លែអូក្រាយុវជនថូនារិតទើបតែធ្វើការដាំដុះជាង២ហិកតាប៉ុណ្ណោះដី២ហិកតាគេបានដាំបន្លែម្យ៉ាងឈ្មោះថាអូក្រាឬពោតបារាំងពោតបារាំងឬអូក្រាជាបន្លែថ្មីមួយប្រភេទដែលពលរដ្ឋខ្មែរភាគច្រើនមិនសូវជាស្គាល់នោះទេតែមានការអះអាងថាបន្លែនេះមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់សុខភាព ជាលើកជួបជាមួយនឹងកសិករដែលមានសញ្ញាបត្របរិញ្ញាបត្រយើងក៏សិក្សាស្វែងយល់ពីបន្លែអូក្រានេះជាមួយគាត់បន្តិចមើលហើយតំណាំយើងផ្ដោតសំខាន់ជាងគេនោះគឺតំណាំពោតបារាំងដែលជាតំណាំយុទ្ធសាស្ត្រដែលបីយើងយកមកគ្រប់គ្រងទីផ្សារញឹមសាដែលជាដៃគូយើងនៅក្រុងភ្នំពេញពោតបារាំងដែលគេហៅជាភាសាអង់គ្លេសថាអូក្រាហ្នឹងវាងាយស្រួលដាំហើយរយៈពេលអាវាប្រមូលផលវាឆាប់ដែរពីខែយើងអាចប្រមូលផលបានតំបន់ហ្នឹងអាចដាំបានតែបើសិនប
tam nâng Nông bênh gọt trong chạp đàm Skoa Bởi chế chế hộp Bởi ta mặt đá khát đến Bởi chế chân bị chấu anh gọt ở sư Skoa Hay Okra nâng khá nông một ngày ngày Dương ngom châu bị đề chật kháng dưới nâ Chuyên bị tao anh Hay cục cung đặc nông sốc Nè nông sốc cục cung bàn đang mặt tao anh Chí mùi mà hãy chế ta chọn ai bó rọt khám ai Tụ tiên mân lai đầm yên côn hợp hiếp Xâm rạp sô cập hiếp Thâu nà rớt bà nông biêu viên yêu ở dưới chân Chà bà rõm cả đám đọc mân lai ní đôi kia đài Cả đám mân lai bài hợp xa rầy riêng Thư giang na cả cục cường cả xí than Thư bài hợp mạch Nà rớt triêm chạy rung lệch bọt phía sau Đài khuôn miên đòi dưới chân đồ tế tiết Nơi cục bê ក្រុមយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8:30ទៅលោកអ្នកដែលបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកដែលកម្វិធីដំបូងជាកម្វិធីព័ត៌មានពេញមួយម៉ោងសូមអរគុណស្ថានភាពបានបញ្ជាផ្នែ